ai hê phụ tăng a hăng phụ tàu ai hê sập bẹ vì nhiên năng a thman phụ mô ai hê mẹ mẹ ai hê ma ma na kru na ai hê phụ tăng a hăng phụ tàu ai hê sập bẹ vì nhiên năng អធម្មនភូតមកគ្រងសន្តិដ្ឋនៅអឋានរាជាសិទ្ធាងសិទ្ធីស្វាហាបើកផ្លូវបើករឹកស្នែមាសស្នែប្រាក់ខាងលើនេះបើកផ្លូវបរិស័យគុណសម្បលីមហាលៀបស្នែមាសស្នែប្រាក់កាពីណាចាញ់មាគេអណិតគេស្រឡាញ់គេចូលចិត្តឲ្យលៀបឲ្យជ័យមហាលលួយគេយកអាសាអារោស៊ីមានបានទួយហើយដាស់ហើយអឺកូនចៅអើយលោកតាងុយដេកនេះមើលគូតេបឆ្លាក់ចេញមកគឺបើជួលជាងឆ្លាក់ដូចមិនសូវត្រូវចិត្តទេទៅរហូតតែគ្រូឆ្លាក់ខ្លួនឯងចេញមកឃើញមុខហ៎មុខចេញមកចាស់គឺដឹងចាស់ហ្មងមុខដូចគូតេបមុខគូតេបគូឆ្លាក់អេយេអ៊ំតេបឆ្លាក់នេះកថាណាកថានេះខាងការពារគ្រោះភ័យហ្នឹងណាចំនួនទាំងអស់នេះហើយអានេះការពារគ្រោះភ័យហ្នឹងតែប្រមាណ100ទេការពារអំពើនេះអានេះ7000ណាបើនេះស្នែខាងនេះណាទីទៀតគូប្រសិទ្ធីទៅនេះម្ដងសិនអាហ្នឹងថាចៃសិសហើយអ្នកខ្លះមិនតន់មានមុខលបផងមិនតន់មានកន្លែងលក់ផងមកសុំគ្រូអញ្ញាំទៅឲ្យចាតោះមានមុខលបលក់ដូរអីត្រឹមត្រូវឲ្យភ្លាមមកណានេះកថាខាងផ្នែក7000ណាអស់ហើយទៀតពិសាងទៀតណាមើលស្នាដៃចាទៅណាចានេះគឺកូនសិស្សគ្រូបកើតមិនន័យថាកូនមិនមែនកូនសិស្សក្រៅខោណាកូនសិស្សគុណណាដែលអាចជួយចាបានស្អាតទេឃើញហ៎ទឹកដៃធម្មតាទេប៉ុន្តែតោះកាន់សិលបានឲ្យចាណាតោះកាន់សិលចាប់ពីសិល8ឡើងបានឲ្យចាណាកថាអស់នេះអញ្ចឹងហើយនេះគឺជាសិតតែណែនសិតតែបខោណាអញ្ចឹងហើយធៀមណាជិត1000កថាណាពាក្យខ្មោចឯងអស់ការងារធ្វើហើយនិយាយណាណាខ្មោចធ្មប់ព្រាយហ្នឹងណាអ្នកតាហ្នឹងតិចទៀតអត់មានការងារធ្វើទេលែងមកយាយីគេឲ្យមានណាមានមកឲ្យពាក្យកថានេះណាយន់មួយនេះនេះយន់នេះការពីអំពើស្នែនេះប្រកែណាស់មួយទួយនេះណាហើយទាំងអស់មើលទៅខ្សែចកេះមួយខ្សែនេះហាប់មើលទៅណាអានេះច្រើនយ៉ាងហ្នឹងទៀតការពីគ្រោះភ័យមហន្តរាយទាំងធ្វើដំណើរអីចិត្តឆ្ងាយណាហើយអញ្ចឹងឲ្យត្រៀមទៅណាកូនចៅទាំងឡាយដែលមានចំនួនប្រហែលជិត1000អ្នកហ្នឹងណាមុជទឹកដោះសាប៊ូស្អាតស្អាតដោះធ្មេញឲ្យស្អាតចាំមើលឱកាសមកជួបគ្រូគ្រូឲ្យណាចែកម្នាក់មួយខ្សែខ្សែតាមសធាណាបាទបើខ្លះត្រូវអំពើហ្នឹងវាអត់វាត្រូវតែឲ្យអាណាបិទភ្នែកមើលវាត្រូវណាអញ្ចឹងណាបណ្ដែរឿងដោះធ្មេញដល់ស្អាតផងកុំមកអង្គុយអាពិសេសអាអ្នកត្រូវអំពើហ្នឹងគ្រាន់តែអារម្មណ៍មើលរវាយភ្លេចដោះធ្មេញស្អុយមកណាខ្លះមែនណាមែនណាអុយមត់អុយសាងៅអ្នកមកធ្វើស្នែមិនសូវអីអាអ្នកនេះអ្នកមកដោះអំពើនឹងវាច្រើនភ្លេចមួយទឹកណាសុខចម្រើនដល់អ្នកនេះណាអូ
ស្វរភូមិន្ទទេវយ៉ាងឥសានរេជាណមោមេមេនេះគ្រូទេពដាក់ដេញកូនសកតណាពហុគុណប្រើគ្រប់គុណទាំងអស់ណាកូនសកតនេះមានលំនាំដោយភគវន្តមនីក្រន្តែគេហៅថាចំនួននៃអាគមនឹងវាមានគ្រប់ដោយភគវន្តមនីតែមួយមួយភគវន្តមនីហៅថាគុណនឹង3ហ៎អញ្ចឹងលោកគ្រូដាក់ឲ្យប្រគួតប្រជែងតាមសទ្ធាជ្រះថ្លាដែលមានក្នុងការដែលអ្នកណាសទ្ធាខ្លាំងនៅនឹងបានណាហើយដឹងខ្សែនេះទំនើបស្អាតណាហើយទីទៀតណារបស់នេះគំរូទេទីទៀតលោកគ្រូនឹងធ្វើអញ្ចឹងទាំងអស់ឲ្យស្អាតទាំងអស់ណាហើយលោកគ្រូដាក់ប្រជែងគ្នានៅក្នុងក្រុម Telegram ណាអ្នកណាមានវាសនាបានរបស់ពិសេសណាណាពិសេសណាមើលចាគុំតាំងពីលើកថាទៀតណាស្អាតហ៎ឃើញហើយរបៀបធ្វើនេះអ្នកចូលចិត្តធ្វើកូនសកលមើលរៀនតាមអ៊ំណាអ៊ំធ្វើឲ្យហ៎ហៅអ៊ំក៏បានហៅតាក៏ឬក៏តាទួតឬក៏ហៅគ្រូថាជីដូនតាក៏បានអ្នកធ្វើតាហ្នឹងណាប្រភពដើមដូនតាខ្ញុំគឺគ្រូទេពណាហ្នឹងណាអើអូពិសេសណាណាដឹងពិសេសហើយណាកូនចៅណាលៀបជាបាញ់ទឹកអបតាមចិត្តណាលៀបប្រេងលៀបកមួនតាមចិត្តហូលភ្លើងបានទៀតអត់ឆេះទេនេះនេះហូលភ្លើងដាក់ភ្លើងដាក់ទៀនបាក់ពូឆេះអត់ទេណាខ្សាច់នេះគឺម៉ែយ៉ាងច្រើនក៏ក្តៅហូលភ្លើងតិចថាឆ្លងភ្លើងអត់ដឹងណាសុខសម្រាន់ណាដេញកូនចៅអើយដេញបានណានេះឃើញទេគេបានមួយថ្ងៃនោះគេស្អាតទេណាថ្លាឆ្វង់ឃើញទេដល់ពេលចាយន់ទៅយ៉ាងពិសេសដល់ពេលស្រោបមិនដឹងតែមានតម្លៃឃើញទេឃើញអត់តែនេះយន់ឃើញច្បាស់ច្បាស់អញ្ចឹងបាញ់ទឹកអបពាក់នោះមិនចេះខ្លាចខូចសឹកមិនខ្លាចចេញអីទេតាណាទេធម្មជាតិណាឃើញទេម្ចាស់តែមួយអាមេរិកណាណាកូនចៅនោះឃើញទេស្អាតហ្នឹងនេះការពារគ្រប់បែបគ្រប់គុណទាំងអស់នេះណាបៃដាន់ណាគេយកទៅដាក់ខ្សែហ៊ុនគេដាក់ខ្សែនឹងបានហើយឃើញទេស្រោបប្រាស្រោបក្រាស់អញ្ចឹងគេស្រោបអញ្ចឹងបានជាប់ណាតោងកូនចៅយើងអត់ចោះទេយើងស្រោបអញ្ចឹងក៏បានដែរស្អាតហ្នឹងឃើញទេធំធំណាកម្មនេះកម្ម VIP អមបែងកម្មឯងបតោង VIP ណាតែកូនចៅជីវនឹងបានធូរដេញថ្លៃហ្នឹងគ្រូដេញទៅបាន1គេចង់បាន3ក៏គ្រូថាចៃដល់ហ្នឹងទៅឃើញទេតែបើគិតវិញតែ1ហ្នឹងងាយទេណាធ្វើមិនបានបើតោះរបស់បុរាណវិញអាចារ្យចំឃើញហ្នឹងដូចនំអញ្ចឹងច្បាស់ទៅដេញថ្លៃដើមថាវត្ថុបុរាណមិនតាមពិតត្បូងតួវា1000ឆ្នាំមុនដែលយើងយកមកឆ្នៃហើយនឹងអាក្រោយនេះអាយុវាដូចតែគ្នាទេវាកើតសកលតែគ្នានឹងត្បូងនីមួយនីមួយអាយុសកលគ្នានឹងណាតោះយើងរកឃើញ10000ឆ្នាំមុនហើយ10000ឆ្នាំក្រោយក៏ត្បូងតែប្រភពតែដូចគ្នាផែនដីតែមួយនឹងអ្នកខ្លះថាអូអានេះមកវិញនេះប្រកស្រងស្រុកនេះល្អស្រុកមែននេះផែនដីតែមួយនឹងសំខាន់ទឹកស្អាតរឹងគុណភាពល្អណាហើយយកមកប្រើឲ្យត្រូវរឿងវាមានតម្លៃហើយយើងប្រើអត់មានចំណេះដឹងយើងចេះតែថាទៅអានេះផងខ្មែរអានេះផងបរាំងគុជបារមីស្រោអីល្អប្រទេសអានឹងមឿងមោទនភាពហើយនឹងប្រកែវាផ្សេងគ្នាយើងស្រឡាញ់ជាតិយើងលើកតម្កើងជាតិតែសំខាន់បំផុតគុណភាពយល់ទេអានឹងអញ្ចឹងណាយ៉ាងហើយមើលឲ្យទៅណាអានេះគុណភាពណាមិនមែនរឿងមោទនភាពបើមោទនភាពទេនឹងដឹងធ្វើម៉េចឯងហើស្នូលពោតប្រើទៅស្នូលពោតខ្មែរប្រកែបើសំខាន់ផុតនេះគុជទឹកឃុំនេះអានេះសាច់គឺភូមាណាភូមាណាហើយអ្នកដែលធ្វើគឺចិនចិនហ្នឹងគេចិនធ្វើគឺគេយកទៅ
ម៉ាស៊ីនគេគេធ្វើវាអស់លុយតិចជាងយើងយើងធ្វើមួយហ្នឹងកប់សេរីប៉ុន្តែតធ្វើច្រើនឲ្យគ្រូធ្វើឈឺទុកហើយកូនសិស្សដែលអ្នកជួយយកទៅធ្វើគឺកូនសិស្សខ្មែរយើងនៅថៃដល់ពេលគ្រូយកមកសាងគ្រូយកមកចាយន់គ្រូមកប្រើគឺខ្មែរហើយដល់ពេលអ្នកដែលយកទៅគ្រប់បោជាទទួលយកអាមេរិកខ្មែរដែរអញ្ចឹងគិតតែមើលដល់ពេលចាយលុយដុល្លារដូណាត្រាំគម្រាមហ្នឹងអាណាឈប់ចាយដុល្លារឈប់រាប់រោគឃើញហ៎ឃើញហ៎ស្អាតហ៎ស្អាតហ ஸ்வர பும்மன் தேவயங் ஐசான் ரேச்சி நமோ மே மே